សូមរតនានិមន្តនិងគោរពអញ្ជើញយាងតូនតាមដានទស្សនាដោយសេចក្តីជ្រះថ្លា Som namaska otut dao chapo kun pratanatrai som krat phai bangkom som dai prema sangkari tung pi kana som dai pasang khanayu som dai pasang khanayu rong som dai rechi kana krop thananukrom nang prathedanothere krop prang teang knong nang kra prateh chi ti krop sakra do khumpu hai som thue kiet ve ket chapo som dai trong adam lok tiew neak nya lok tiew pa chi prabosat teang knong nang kra prateh đại cấp phong tổ đồng tam đàn thế sơn à cam vị thi nội ti vật adam robot mật đàn tổ tụ cam bồ chi mai tv đường ct ở nơi đẹp đặc ni bản vương mà chụp quân cha phục mai bằng phồn chỉ thay mật đàn tiết tam bền nằm ở cẩm nát sa thu nơi đẹp đặc ni tụ đồng công trong bối cảnh na bản ác ca vì pro ông kru pre ất thị mà nơi mường sang nhận được sao bát thiên bát tịch sa công pre sang khmai sa rát đam rít nâng chi bồ chi tịch ca vật mà nơi sutaram rát mà nơi suta sa rát đam rít ແລະព្រះអង្គបានអនុគ្រោះប្រារព្ធនៅព្រះបសុភានៅក្នុងព្រះវិហារវត្តសន្សំកសរាជធានីភ្នំពេញសូមឱកាសនឹងជួបវត្តមានព្រះអង្គនៅក្នុងកម្មវិធីតែម្ដងសូមនមស្ការថ្លែងគុណនឹងព្រះគ្រូព្រះចាស់សូមថ្លែងគុណអង្គគ្រូពីរអង្គដែលបាននិមន្តពិសេសកិច្ចកម្មនៅក្នុងវត្តសុភាថ្ងៃនេះក៏ជាការលើកប្រកេនថ្វាយជូនពីព្រឹត្តិការនៃមួយមួយដែលព្រះអង្គបេសកកម្មដែលបានព្រះអង្គប្រធានបានបំពេញកន្លងមកជាពិសេសថ្ងៃនេះ ចង់បានឱកាសពីព្រឹត្តិការដែលការស្វាគមន៍ត្រៃវិដកថ្មីៗកន្លងទៅនេះដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះដែលមានពុទ្ធិកសមាគមព្រះសង្ឃខ្មែរជាអ្នកដឹកនាំសហការជាមួយព្រះជាគណៈក្រសួងខ្មែរក៏ជាព្រះសង្ឃនៅតាមបណ្ដាប្រទេសនានាដែលចូលរួមផងដែរចាសសាធុមុននឹងកណានឹងប្រគេននៅសំណួរទៀតទៅនឹងព្រឹត្តិការទាំងអស់នេះ ប្រគេននឹងជូនទៅដល់ព្រះសង្ឃគ្រប់អង្គពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសបានជាថ្លាអនុមោទនាសូមឱកាសពីព្រះអង្គគ្រូមានធិរៈដឹកការទៅកាន់ព្រះសង្ឃពុទ្ធបរិស័ទជាមុនសិនសូមនិមន្តគ្នាចាសសូមនមស្ការដល់គុណប្រតនត្រ័យសូមនមស្ការដល់សម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចសង្ឃគណេយកសម្តេចព្រះសង្ឃនាយករងនិងសម្តេចប្រធានាធិរៈគ្រប់ព្រះអង្គ ចម្រើនពរដល់សម្តេចឯកឧត្តមលោកជំទាវពុទ្ធបរិស័ទពុទ្ធសាសនូបត្ថម្ភគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងថ្ងៃនេះខ្ញុំប្រកាសដល់អាត្មាភាពមានកិត្តិយសដល់ក្រៃលែងបន្តបំពេបានជប់កិច្ចការរៀបចំសួតប្រត្រៃវិដកនៅពុទ្ធគយាដែលមានចំនួន10ថ្ងៃហើយប្រព្រឹត្តទៅដោយជោគជ័យដោយសហប្រតិបត្តិការ រវាងព្រះសង្ឃទាំងនៅសារតាប្រេកទាំងព្រះជាណាចក្រកម្ពុជាព្រះសង្ឃនៅកម្ពុជាក្រមព្រះសង្ឃខ្មែរនៅពុទ្ធភូមិនៃប្រទេសឥណ្ឌាហើយពុទ្ធបរិស័ទសប្បុរសជនគ្រប់មជ្ឈដ្ឋានទាំងអស់បាទសាធុសូមអរគុណចំពោះធិរៈវិជាស្វាគមន៍នៅក្នុងកម្មវិធីថ្ងៃនេះគណៈសារបានបានព្រះអង្គបានរៀបចំនៃការដឹកនាំនៃពុទ្ធកសមាគមឬក៏ព្រះសង្ឃពុទ្ធបរិស័ទ ក្រៅប្រទេសនៅក្នុងប្រទេសទៅការដឹកនាំសូត្រប្រត្រៃវិដកនិងទទួលជាម្ចាស់ផ្ទះមានសារបានយ៉ាងដូចម្លេះដែរគណៈម្ចាស់សូមបងបានប៉ុស្សនូជំរាបជូនផងដែរចំនួនរបស់លោកតំណាងដល់ស៊ីធីអិននិងម៉ៃធីវីសំខាន់មែនមានសារៈសំខាន់ដល់ជាតិដល់ព្រះសង្ឃដល់ពុទ្ធសាសនាហើយយើងទាំងមូលក៏ដល់សារបាននេះហើយនិយាយអំពីប្រវត្តិនៃការសូត្រប្រត្រៃវិដកនឹង ដែលក្រុមរសាសូប្រត្រៃវិដកកន្លងហើយមានចំនួន11ប្រទេសហើយការសូតនឹងគឺមានវេនបើដូចជាកន្លងហើយនឹងគឺមានថៃភូមិរហូតដល់ប្រទេសវៀតណាមឆ្នាំ2022កន្លងហើយនឹងបើដូចណែដល់ឆ្នាំ2023ត្រូវដល់វេនកម្ពុជាណាដល់វេនកម្ពុជាដូចណែដល់វេនកម្ពុជានឹងគឺលោកស្រីបណ្ឌិតវ៉ាងបូ ដែលជាសមាជិកក្រុមប្រឹក្សាសូប្រត្រៃវិដកបើហើយដែលមានប្រជាជនចូលឡងជាប្រធាននៅទីនោះហើយលោកស្រីវ៉ាងម៉ូក៏ជាប្រធានមូលនិធិបុដាដម្មាយ៉ាហ្វុនដេសិននឹងបានសម្លឹងមើលឃើញនៅសក្តានុពលហើយស្ថាប័នមួយនៅក្នុងសារតអាមេរិកដែលមានពុទ្ធិកាសមាគមប្រសង់ខ្មែរសារតអាមេរិកដូច្នេះហើយដោយការសូប្រត្រៃវិដកនឹងគឺមានភាពនិងផលប្រយោជន៍
ដល់ពុទ្ធសាសនាដែលបានសូត្ររយៈកាល17ឆ្នាំកន្លងហើយចាសធូបដល់16ឆ្នាំកន្លងហើយការដើមឡើយមានតែ នៅក្នុងសារ៉ាតអាមេរិកហ្នឹងគឺមានសមាគមព្រះពុទ្ធសាសនាអាមេរិកកាំងជាអន្តរជាតិហ្នឹងមានយូរហើយសមាគមហ្នឹងគឺបំរួមនៅព្រះពុទ្ធសាសនាយានទាំង 3ដែលមានមហាយានធេរវាទនិងវិចារយានក្នុងពិធីកិច្ចដូចជាចូលរួមវិសាខបូជានៅសេតាវិមានចូលរួមវិសាខបូជានៅអង្គការសហប្រជាជាតិក៏ដូចជា កិច្ចសហប្រតិបត្តិការអន្តរសាសនាបាទបាទន័យថាCBMA នឹងបានជាសមាជិកក្រោយមកទៀតដោយព្រឹត្តិការណ៍នៃការសួរប្រត្រៃវិដ្ឌដែលជាសារៈសំខាន់គឺលោកស្រីបណ្ឌិតវ៉ាងម៉ូក៏បានស្នើដល់ព្រឹត្តិការណ៍សមាគមសង្គមសារ៉ាតអាមេរិកនឹងសុំទទួលភារកិច្ចជាម្ចាស់ផ្ទះឬក៏ជា Chief Organizer Chief Organizer គឺទទួលចាត់ចែងសួរប្រត្រៃវិដ្ឌនៅប៉ាកកណ្ដាលឆ្នាំ 2022 នៅប៉ាកកណ្ដាលឆ្នាំ 2022 យើងបានឯកភាពដូចជាការនោះបានទៅរួមចូលពិធីបុណ្យឆ្លងរបងវត្តពុទ្ធសាសនាមណ្ឌលមានប្រវត្តិមណ្ឌលពុទ្ធសាសនានៅវត្តលោកគ្រូយើងសេចក្ដីត្រានេះពេលរាត្រីហ្នឹងគឺយើងបានប្រជុំគ្នាប្រហែលជា 2 ម៉ោងណា2ម៉ោងដើម្បីថាតើយើងទាំងអស់គ្នាហ្នឹងសម្រេចយកឬក៏មិនយកសម្រេចយកមិនយក ដូច្នេះហើយមហាធិរទាំងឡាយនឹងក៏បានមានយោបល់អង្គខ្លះទៅក៏លោកគ្រប់ត្រួតយ៉ាងខ្លាំងអង្គខ្លះក៏លោករួញរៀដែរណារួញរៀនឹងដោយឃើញថាការចំណាយច្រើនការទុបតែងវាច្រើនពេកបាទដូច្នេះហើយបានជាយើងបានក្រោយមកយើងសម្រេចថានឹងធ្វើចាប់ដើមពីយើងសម្រេចធ្វើមកយើងបានប្រជុំកិច្ចការងារនៅផ្ដាល់ដំណឹងដល់ក្រុមប្រឹក្សាសួរប្រត្រៃវិដ្ឌអន្តរជាតិថាឆ្នាំនេះ ណាពុទ្ធកាសមាគមសង្គមសារ៉ាតអាមេរិកនឹងទទួលយកណាការរៀបចំសុខប្រត្រៃវិដ្ឌដោយសហការណាជាមួយនឹងគណៈសង្ឃមន្ត្រីសង្ឃប្រសង្ឃខ្មែរណាទាំងនៅក្នុងសារ៉ាតអាមេរិកទាំងនៅប្រជាណាចក្រកម្ពុជាកម្ពុជាក្រមនឹងពុទ្ធបរិស័ទនៅគ្រប់ទិសដំបន់ទាំងអស់ក្នុងនាមជាខ្មែរយើងអត់ប្រើថា Chief Organizer CBMA Chief Organizer ដែរគឺថាយើងឯកភាពថាដើម្បីខ្មែរដើម្បីសាមគ្គីភាពណាក្នុងនាមប្រសង់ណាខ្មែរយើងនៅគ្រប់ទិសទីក៏ដោយណាប្រជាជាតិខ្មែរយើងសប្បុរសជនទាំងឡាយទិសទីទាំងអស់ណាយើងដាក់ថាជីបណាខេមបូឌៀជីបអอร์ไกเซอร์បាទនេះថាកម្ពុជានឹងគឺជាអ្នកចាត់ចែងជាម្ចាស់ផ្ទះ ដែលមានប្រសង់ដែលមានពុទ្ធបរិស័ទសប្បុរសជនជាអ្នកទទួលរួមគ្នាដែលយើងឯកភាពគ្នាអញ្ចឹងណាដូច្នេះដល់ឯកភាពនឹងសប្បាយចិត្តរីករាយច្រាសថ្លាណាច្រាសថ្លាដូច្នេះហើយបានព្រះអង្គអគ្គលេខាធិការសែមចន្ទីក៏ដែលលោកធ្វើការសកម្មណាណាតកតងកិច្ចការនេះយ៉ាងសកម្មខ្លាំងមែនទែនរហូតដល់យើងទទួលយកថារៀបចំធ្វើសូកប្រត្រៃដប់ លើកទី18ឆ្នាំ2023កណ្ដាលពុទ្ធាយានៃប្រទេសឥណ្ឌាបាទកណ្ដាសាធុនេះគឺជាសារបានខ្លះៗដែលពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសដែលបានទទួលអនុមោទនាអញ្ចឹងបានប្រព្រឹត្តទៅយ៉ាងដូចមិនដូចដែរកណ្ដាម្ចាស់បានដោយសាររយៈពេលដូចជាខ្លីដែរការទំនាក់ទំនងពីសហរដ្ឋអាមេរិកមកស្រុកខ្មែរប្រហែលជាមានការលំបាកខ្លះខ្លីៗដែរតែទទួលលើពលិ តើការប្រព្រឹត្តទៅយ៉ាងដូចមិនដូចដែរគណៈអាចារ្យអាចដំណើរសង្ខេបប្រគេននឹងជូនបានទេដោយសារកម្មវិធីនឹងគឺបានប្រព្រឹត្តទៅហាក់បីដូចជាជោគជ័យគួរជាទីមោទនៈសម្រាប់កម្ពុជាដែរដែលមានសម្រាប់ប្រសង់នៃពុទ្ធបរិស័ទខ្មែរនៅទាំងមូលដែរបាទល្អប្រពៃណាស់នៅចុងឆ្នាំ 2022ខែ11គណៈខ្ញុំបកកណ្ដាលមកភាពនឹងគណៈកម្មការប្រតិបត្តិនឹងបានឯកភាពបញ្ជូន ប្រសងដែលជាព្រះសិទ្ធឬក៏យើងថាពេស្កកម្មណា3អង្គគឺភិក្ខុសែមចន្ទីហើយភិក្ខុមុនីពតសុកធីវីហើយនិងភិក្ខុកែវសវឿនគឺខែ11ហ្នឹងគឺបញ្ជូនលោកទូមុនតែម្ដងបញ្ជូនទៅពុទ្ធគយាផ្ទះឥណ្ឌាណា
đầm bay tam đan xích xa ca phải chung chỉ muốn đứng cầm được xa sụp tài đắp chỉ muốn được xây vàng mô chỉ muốn đứng rọt tập báo chỉ muốn ai nhà thố xích xa pi ca sụp tài đắp cần lòng hơi ai đến năm thì đắp bẩm bự là giang na giang na mình tâm tài bận nói tiếc khi nhôm bậc cao nát mà phía ban niệm bồn mộc bậc thi cam chia nấu khai vui chia cái cho làm bị bồn mộc phải pí là ban phải chung chỉ muốn đứng sầm đại là cơm sòn sầm đại cho phạm mỹ quân cơm sòn hay đứng sầm đại uất đam ở chà rịa là ứng ở chương buồn chia phòng tang cân nát song mới chấm nuôn tiếc lực đồng bốn đầu vợ phải bị lồng là bận tập pí sầm phốt và nà lại rồi hay đứng ban phải chung ở pí món đây là pí ca sô bát tài đọc đây bằng hai anh ta ca sô bát tài đọc nó cứ mình mến té sma cùng một song khmer té cứ dường rùm xa ca chỉ muốn nâng cái nam bát tài song tầng lại hơi dược ban ai cập hiệp là sầm đại tầng pí chỉ muốn nâng khi ông cả đàn mà hiệp hay nâng bát tài cái nam song ở tiền đó chỉ muốn nâng prati phù rồi bỏ khi ông cả đàn mà hiệp ban ai cập hiệp ta dường nâng tổ chuốc là chuốc bộ chung cho mọi nâng sầm đại bộ sang này dục rốn cứ sầm đại om lâm hèn sầm đại bồ đề vắng om lâm hèn đầm bay tu thay ở bi pratika này pratika này đôi chân hãy pratika so bộ trai đọc cho năm pi pan mà phải bay lực thì đọc cùng bay đại pratika sma cùng sang thay dương ban tật tua ca sốt là om pi krom bồ sa so bộ trai đọc an ra chiết hãy dương ban châu chiết sma trực tiếp ban cho chia sớm chết nó có đóng cột bức xa số bậc thầy đắp anh ra chết chia ai chân trai ấy các bạn tu thoái sầm đại bồ đề vắng ấy sầm đại thượng học ban chưa đẹp thế nên số ơi cần là song bậc thầy song sầm đại bậc song thượng học nó chui người ta thưa rằng mấy dương xa ca cái này đầm bay riệp chấm số bậc thầy đắp nó có đóng niêm Campuchia có đóng niêm không ai cái này ở miền bắc hay bắc an đấy bất thầy là bảo sầm đáy các lúc sắp bài đi kìa là lúc công trở hay đang ôi ô vát ôi đồng bôn miền giang ná đồng bây thua xa ca cái này nè tiếng vì sai ca chô ruông sốp trai đó tăng ca ụp thòm ca nó nè cứ đạp bàn lược lạng dân nạp bàn lược lạng dân đôi chân ấy vật tập mốc khi nhóm bà ca đàn mà phiếp bàn đặc nôm và xong bà màn chết đọc ấn hay phụ tập bòi sát khám ai dân bàn đọc rút niệm môn người chơi tổ chùa ruộng số bậc thầy đắc lực thị đắc bổn phứ pi pon mà phải pi đại Việt Nam thua chia bậc cha đôi chân hãy cả sách xá này cả số bậc thầy đắc mình tham đa thế và pro chia lạc cái nát an triệt đa triệt là tăng pi cả tầm nặng tầm nón chấp bạc tầm nặng tầm nón pre là do bị chun bị đắc mê là bao giờ là bị thuộc bọc bấm nhà bọc bấm là hay nâng cả riêng chấm đôi chia cá khi tục tang đôi chia tăng ruộng sầm rạp sang song sầm rạp sốt nâng chẳng hạn ấy thao vi cá cướp sọc đẹp giang tầng oh đại dương miền cá phải chung chi riêng rõ sạp đá chỉ muối nâng cân nặng cam cá sầm cù mà sáng hay nâng chỉ muối đầm nắng nâu ẩn địa quá nâu sa rạp tầm bạch phong đôi chân hay cây cá rô hốt đại dương miền cá tầm đặc tầm đông bờ sông sạp rạp chân dương tam line tam telegram tạm zoom mi ring nâng pi ẩm break mọc khmai tiết pi khmai tôm break tiếp chung là rương để bay nhà số bật tài đọt nâng cứ ping mùi chân nam tâm đọt ping mùi chân nam tâm đọt cái chỗ đọt ngày sốt là chỗ đọt ngày sốt tăng dương thưa cây ca giang mùi mía nhức giang sạc cam dương ban bậc cơ nâu cần nặng cam ca muối cái hào ta crom bậc xa số bật tài việt đọt cứ miên độ hốt đó đọc của muôn cần nặng cam ca để miên khi ông bậc cao nạt mà phiếp hai lục xây bật đợt vàng mối chỉ ở thơ bật đây hai bật tập mối dương dọc đôi chia sập tại sông và mỹ quân hai đang cân nặng cam ca sma cung sông đại chia và thi ra nó chia crom được xa chia cân nặng cam ca để dọc hai miền cung bình cha xem dần thi chia và thiến cân nặng cam ca cân đá hai miền đại chia quân muni phật tổ là sọc thi vi chia đôi và thiến nó tỏ tỏ cái này hốt đó là và thiến cần đặt cam cá đọc cùng buồn á miền ông non sệt nâng cởi chia bờ thiên đặt cam cá bên này kháng chỗ chỉ mọi giờ đấy á đôi chân này đầm nà cá nâng cứ dường bập bập tàu hốt là bàn bàn sầm lại chụp chê bàn sầm lại chụp chê trở lại đấy cần là sa thu đặt ngon đi đại phục mẹ bảo phồn đặt khăn ông đặt cà tê bàn chia bị xa là bàn mình men cả tổ tuột chỉ mình chặt thế mình bèn chỉ riêng sưu sưu tê bắt tay giang na có cầm một chi chứng thư bản không ai chứng thư bản từng ở khnề bản ta và song không ai chứng cướp mà chật than
ពុទ្ធបរិស័ទយើងគ្រប់ទិទីបានចូលរួមចំណែកឧបត្ថម្ភគ្រប់គ្រងត្រួតទាំងស្មារតីទាំងអធនធានទាំងអស់នេះបានចូលរួមចំណែកជួយព្រះអង្គក្នុងចឹងការដំណើរព្រឹត្តិការណ៍ព្រះអង្គមានចម្រិតសំខាន់កន្លែងណាដែលរំលឹកប្រគេនជូនថាឆ្នាំនេះគឺព្រះអង្គបាននាំយកអ្វីខ្លះដែល ប្រគេនបង្ហាញអន្តរជាតិឆ្នាំនេះហើយបើដូចជាគ្រឹកគ្រងដែរទោះជាយ៉ាងណាក៏ការភាពជោគជ័យវាជោគជ័យប៉ុន្តែសកម្មភាពទាំងអស់នោះបានបង្ហាញតែអច្ឆតាជាតិគួរឲ្យកោតសរសើរស្ញប់ស្ញែងដែរណាចាបាទកិច្ចការដែលយើងបានរៀបចំសុខប្រត្រៃដល់ជោគជ័យហ្នឹងគឺកត្តាដែលសំខាន់បំផុតយើងមានសាមគ្គីភាពនិងសហការគ្នាបើត្រឹមតែសមាគមព្រះសង្ឃគឺមិនអាចជោគជ័យបាន បានទេដូច្នេះហើយយើងសហការទាំងព្រះសង្ឃពុទ្ធបរិស័ទនៅសារ៉ាតម្រិកនៅផ្នែកខាងជំនួយនិងឧបត្ថម្ភគណៈនិងគំនិតបញ្ញាស្មារតីគិតគូផ្នែកខាងបច្ចេកទេសខាងគណៈកម្មការគ្រប់ផ្នែករួចហើយព្រះសង្ឃក្តីតាមវត្តក្តីពុទ្ធបរិស័ទតាមរដ្ឋក្តីគឺមានចំណែកដ៏សំខាន់គឺធ្វើវិភាគទានធ្វើវិភាគទាន នៅក្នុងប្រទេសកម្ពុជាក៏យើងបានសហការជាមួយនឹងព្រះសង្ឃយ៉ាងសកម្មជាពិសេសទៀតព្រះសង្ឃដែលមានគុណសម្បត្តិច្រើនគឺព្រះសង្ឃដែលពុទ្ធិកាសមាគមសង្ឃខ្មែរយើងបានធានាលោកទៅចូលរួមបុណ្យវិសាខបូជាបុណ្យចូលឆ្នាំហើយនឹងទស្សនកិច្ចសិក្សានៅសារដ្ឋអាមេរិកនោះព្រះសង្ឃទាំងឡាយនោះលោកយល់ទេម្ដងយកឃើញថាសមាគមព្រះសង្ឃនោះគឺធ្វើដោយស្មោះត្រង់មានអធិបាយ ដល់យើងទំនាក់ទំនងព្រះសង្ឃទាំងឡាយនោះក្តីហើយព្រះសង្ឃដែលលោកបន្តបានទៅក្តីនោះគឺបានលោកបានព្រមព្រៀងធ្វើកិច្ចការផ្នែកខាងរចនាខាងបោះពុំខាងតុបតែងខាងជួយការងារខាងជួយផ្សព្វផ្សាយព្រោះគ្រប់សពបែបយ៉ាងរហូតដល់យើងហៅការជាមួយគណៈមន្ត្រីសង្ឃនោះនៅក្នុងប្រទេសកម្ពុជាក្តីសប្បុរសជនទាំងឡាយក្តីនៅជួយវិភាគទានព្រោះវិភាគទានព្រោះទាំងបុណ្យបការក្តីក៏មាន ការវិភាគទៀមផ្សេងផ្សេងហើយព្រះសង្ឃខ្មែរនៅកម្ពុជាក្រមហើយនិងព្រះសង្ឃខ្មែរនៅពុទ្ធគយាយើងរួមសាមគ្គីគ្នានោះជួយការងារទាំងឡាយនោះព្រោះថាការសូត្រប្រត្រៃដកនឹងគឺដែលមានចំនួន 12 ប្រទេសដែលចូលរួមហើយមានព្រះសង្ឃពុទ្ធបរិស័ទរហូតដល់កម្មវិធីដង្ហែ ដង្ហែជាក្បួនណាចេញពីវត្តខ្មែរវត្តថៃទៅកាន់កល្យៈនឹងរហូតដល់ប្រមាណជា 10,000 រូបណាហើយក្នុង 10,000 រូបហ្នឹងយើងបានចុះឈ្មោះរហូតដល់ 2,700 អង្គរូបណាបានមិនតន់ចុះឈ្មោះទេបើសរុបទៅថ្ងៃដង្ហែហ្នឹងជាង 3,000 ក្រន់នៃខ្មែរយើងណាប្រសង់ប្រមាណជា 500 អង្គ ហើយបរិស័ទប្រមាណជា 2,500 ទៀតសរុបហើយជា 3,000 ក្នុងចំណោមប្រសង់បរិស័ទអន្តរជាតិទៀតប្រមាណជា 10,000 10,000 អង្គនឹងរូបភាពដែលអស្ចារ្យហើយយើងបានជួយក្នុងពិធីបុណ្យនោះផ្សព្វផ្សាយពុទ្ធសាសនាខ្មែរយើងក្នុងខេត្តអន្តរជាតិ ដែលមានព្រះសង្ឃយើងក្រុងយពោប្រើយើងដំណើរទៅឲ្យឃើញអញ្ចឹងកម្ពុជាហើយលើកតងពុទ្ធសាសនាលើកតងកម្ពុជាបោះរួចរួចគ្រវីតាមដងផ្លូវកណ្ដាលភ្លេងពិណពាទ្យយើងដឹកពីកម្ពុជាទៅមិនធម្មតាភ្លេងពិណពាទ្យហើយក្រុមវងរបស់លោកគ្រូប៉ាន់ប៉ាន់ឈុនណាគឺថាសិតតែយុវជន ស្លៀកពាក់យើងអាវពណ៌សឯកកត្រង់ណាតែទៅនឹងគឺថាវ័យដង្ហែតាមដងផ្លូវព័ក្រមសិល្បៈព័ក្រមសិល្បៈដែលមានសិល្បៈកសិល្បៈករណីនេតកោនេតការណីរហូតដល់40ប្រភេទរូបណាស្លៀកពាក់នៅក្នុងឈុតប្របាទជ័យរមន់និងព្រះនាងអិន្ទ្រាទេវីនិងបរិវារណាជាឈុតខ្មែរដង្ហែតាមដងផ្លូវយ៉ាងកក្រឹកកក្រែងប្រមាណជា 3 គីឡូម៉ែត្រ ណា២ទៅ3គីឡូម៉ែត្រណាទៅតាមនោះរហូតដល់កន្លែងកាលចៈទីកន្លែងដែលប្រគេនចង្ហាន់ព្រះសង្ឃណាជាច្រើនប៉ុនអង្គនៅទីនោះហើយបរិស័ទគ្រប់ជនជាតិសាសន៍ទាំងអស់ប្រមាណជា 10,000 រូបព្រោះយើងបានសម្ដែងបង្ហាញដល់ឆ្នាំនេះដែលមានបែនទាំងប៉ាណូទាំងអស់សត្វតែដាក់តាមផ្លូវណាតាមផ្លូវពុទ្ធគយាណាជុំវិញកន្លែងសូប្រត្រៃដកហើយកន្លែងកាលចៈហ្នឹងគឺដាក់ធំធំយើងដាក់ Cambodia chief organizer បានន័យថាហើយនៅមុខខ្លងទ្វារចូលសូប្រត្រៃដកទៀតគឺយើងតាំងខ្លងទ្វារជារូបប្រាសាទអង្គរវត្តទៀតរូបប្រាសាទអង្គរវត្តអបអសាទរសូប្រត្រៃវិដកអន្តរជាតិណាឆ្នាំទី 18
ពីព័ន្ធ23ដឹងជាសខ្មែរហើយភាសាអង់គ្លេសនៅក្នុងនោះទៀតបាទដូច្នេះហើយការសួរប្រត្រៃវិដកដែលយើងឈរជាម្ចាស់ផ្ទះចាត់ចែងហ្នឹងបើដែលកម្មវិធីនោះគឺយើងដឹកនាំតែម្ដងដឹកនាំមុននឹងអាថានិយាយឯកដោយនិយាយភាសាខ្មែរ ក៏និយាយគេនិយាយអង់គ្លេសយើងបកមកខ្មែរហើយបើអ្នកដែលវាគ្មាននិយាយសុំលក្ខណៈខ្មែរបកប្រែមានប្រសងខ្មែរយើងបកប្រែទៅអង់គ្លេសទៀតក៏យើងមានសមាជិកគ្រប់ក្នុងការងារ14ដំណាក់កម្មការហ្នឹងធ្វើការយ៉ាងសកម្មហើយមានការចូលរួមក្នុងថ្ងៃទី2ដែលជាថ្ងៃបើកដំបូងនោះបន្ទាប់អំពីការចាក់ដូចហើយរសៀលគឺមានថ្លែងសុន្ទរកថាបើក បើកម្មវិធីសុខត្រៃដកដែលមានប្រទេសដែលមានកម្មវិជាជាអ្នកដឹកនាំបាទមានការថ្លែងសុន្ទរកថាបណ្ដាប្រសង់ជាមហាទេសនៅគ្រប់ប្រទេសហើយក្នុងប្រមហាទេសក្រៅអំពីខ្ញុំកណ្ដាលមកភាពនឹងមានសម្ដេចបូគ្រីនៅសម្ដេចអភិសរិយគណៈកម្មការធម្មយុត្តក៏បានលោកយាងទៅទីនោះជាអធិបតីហើយសម្ដេចមហាអរិយវង្ស យ៉ុនសិនយៀតនៅលោកតំណាងដល់គណៈសង្ឃនាយកបាននិមន្តទៅជាអធិបតីថ្លែងសុន្ទរកថាទៀតហើយយើងផ្នែកខាងរដ្ឋាភិបាលឥណ្ឌាមានរហូតដល់អភិបាលរដ្ឋអភិបាលរដ្ឋឥណ្ឌាចូលមករួមថ្លែងសុន្ទរកថាហើយក្រៅពីនោះគឺឯកអគ្គរដ្ឋទូតខ្មែរនៅញូដេលីក៏បានអញ្ជើញមកជាអធិបតីថ្លែងសុន្ទរកថាក្រសួងធម្មការបានចាត់ចែងព័ត៌មានលេខាធិការមួយរូប ដាក់សម្បូរលោកដាក់សម្បូរជារដ្ឋលេខាហ្នឹងបានចូលជាអធិបតីថ្លែងសុន្ទរកថាតំណាងឲ្យរដ្ឋាភិបាលរាជរដ្ឋាភិបាលខ្មែរដែរឃើញថាយើងមានភាពរីករាយសប្បាយអាចារ្យដែរបាទអាចារ្យខ្លាំងហើយរហូតដល់បន្តនៅសួរប្រត្រៃវិដកទៀតនៅសំលេងនៃការសួរប្រត្រៃវិដកជាភាសាបាលីដែលព្រះសង្ឃខ្មែរយើងដឹកនាំសួរថ្ងៃ ថ្ងៃដំបូងហ្នឹងបើទៅខ្មែរយើងដឹកនាំប្រសង់រាប់ពាន់អង្គណាសួតប្រវីដីណាប្រវីដីបេឡាបាទហើយដល់ថ្ងៃបន្ទាប់ទៀតមានបង់ក្លាដេសមានប្រទេសថៃប្រទេសភូមាប្រទេសស្រីលង្កាប្រទេសវៀតណាមណាគេសួតដឹកនាំសួតរួមនៅក្រុមដើមពោធិព្រឹកដោយឡែកទៀតគឺមានពី10រោងជុំវិញមានរោងធំៗក្នុងនោះគឺថា រោងកម្ពុជាយើងខេមរៈគេដាក់អក្សរខេមរៈអង់គ្លេសណាគឺថាមានសូត្ររោងមួយដោយឡែកទៀតបាទរោងដោយឡែកដែលមានប្រសង់ពុទ្ធបរិស័ទយើងមួយថ្ងៃថ្ងៃ300 400ហើយរោងឯទៀតទៀតក៏ពេញសូត្រជាភាសាបាលីនឹងតាមសំនៀងនៃប្រទេសមួយទៅមួយគណៈបាទរយៈកាល 10 ថ្ងៃគណៈហើយពុទ្ធបរិស័ទប្រសង់យើងបានបំរើក្នុងនាមយើងជាម្ចាស់ដែរណាគណៈហើយ ខ្ញុំកៅណាតមកភាពនឹងមានសេចក្តីជ្រះថ្លារីករាយសូមអនុមោទនាដល់លោកកម្លាំងទឹកចិត្តកម្លាំងស្មារតីកម្លាំងបញ្ញារបស់ប្រជាជនព្រះសង្ឃណាគ្រប់អង្គណានញាតញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ណាសូមថ្លែងអំណរអរគុណដល់សម្តេចឯកឧត្តមលោកជំទាវពុទ្ធបរិស័ទសប្បុរសជនទាំងនៅក្នុងសារដ្ឋអាមេរិកទាំងក្នុងព្រះរាជាណាចក្រកម្ពុជាកម្ពុជាក្រមឯកទាំងអស់នោះ គឺថាបានឧបត្ថម្ភវិភាកទានបន្តផងតាមអនឡាញផងតាមបែង ABA ផងណាអានសែលផងហ្នឹងគឺថាបានចូលរួមឃើញថាសុសាក់សុស្រាមឆ្នាំនេះ2023យើងធ្វើបានសម្រេចជោគជ័យហើយការចំណាយការចំណូលទៀតក៏ចំណូលហ្នឹងក៏លំមនណាលំមគឺសាធុសាធុសាធុបានថាយើងសប្បាយចិត្តដែលការចំណូលឧបត្ថម្ភហ្នឹងគឺបាន គ្រប់គ្រងក្នុងការរៀបចំរហូតដល់បានសម្រេចជាស្ថាបពរជូនទៅដល់ណាពុទ្ធសាសនិកពុទ្ធសាសនាខ្មែរយើងក្នុងឆាកអន្តរជាតិសាធុសាធុជីវតនភាពកម្ពុជាសូមឱកាសពីលោកគ្រូតើឆ្នាំក្រោយតើយើងក្នុងគណៈកម្មការនឹងទទួលពីឆ្នាំជាប់គ្នាអញ្ចឹងកម្ពុជាយើងឆ្នាំក្រោយត្រូវទទួលទៀតឬមិនអញ្ចឹងគណៈកម្មការលក្ខខណ្ឌនៃក្រមរក្សាសួរប្រតិបត្តិ3ដកអន្តរជាតិគឺតម្រូវក្នុង វិញនៃប្រទេសនីមួយៗណាអង្ការឬក៏សមាគមនីមួយៗទទួល2ឆ្នាំ2ឆ្នាំបាទដូច្នេះហើយក្នុងនាមមហាសង្ឃខ្មែរយើងក្នុងនាមខ្មែរយើងក្នុងនាមកម្ពុជានឹងទទួលបន្ទុកការរៀបចំសួរប្រតិបត្តិដល់ឆ្នាំ2024ទៀតជាឆ្នាំលើកទី19ដូច្នេះហើយខ្ញុំកើតណាត់មកភាពណាសូមណានមស្ការ
thoại bằng cùng đã sầm đạch là cướp bỏ ông và xong thì ra nó thì ra cướp ông là ai chấp bàn bộ đã ai có đóm sầm đạch là lúc chìm tiêu ốc nhà Phật tử bòi sát Phật tử sát xuân bộ thâm Phật tử bòi sát là cướp mây dự thang tầng ốc là chân năm bì bòn mà phải muốn là đầu tháng ngày tì bí khai đập bí tại đây là tháng ngày tì bí rồi hốt đọc ngày tì đập bí khai đập bí ในชั้นนำที่ปอนมาไพ่บุญเชียร์ชั้นนำเลือกที่ดับผมบุญขนมเนียมแคมโบเดียชิปออร์แกไนเซอร์คือเราติดตัวเรียบจำมวยชั้นนำเตี้ยโดยจะไหนนะส้มรัตเนียยียงนิมนต์นะส้มรัตเนียยียงนิมนต์สำนักนะประสงค์นะประเทศรานุทีระนะครุฑานันกรมทางขนมหนึ่งกราบประเทศไอกระส้มมาเจอดาวสำนักไอกระดำลูกจำเตี้ยวพุทธศาสนุปธรรมสับประชนครบมายุทานต่างอเมตารัตเนียยิ่งเฉยนิมนต์นาตัวโจรวมตัวอันนั้นทีมวยทีมวยนิมนต์ตัวโจรวมตัวโซ่ประตรายเวดดับอันราชีนาได้โซ่เจียพิษาบลัยนกครองดำปูติพฤกหนึ่งตามรู้เนียเนียนาที่ปีเดียดโซ่มังเปียวเนียวดาวประสงนาได้เมียนกาชลีเวสกามเพียบนกนองเกกาโดยสวัสดิ์นะทางทางประสงค์ทางกระหอบพุทธบริษัทนั้นเมตตาจูรวมกันองใกล้การเงียบบ่มระนะบ่มระครบวิสัยต่างๆส่งไปแต่พอร์เมียนนั้นก็ได้โปรการซับไซน์นะซับไซน์ทางเฟซบุ๊กทางยูทูบทางเพจนะทางทีวีนั้นคือท่าคู่แต่คอมปรังนะช่วยซับไซน์ท่าชั้นนำปีบอลไปอ้วนนี่พอแค่ตัวปีนี้คือขมายเยอะตัวตัวบนตุ๊กเตี้ยยังทำไปซับไซน์ดำดังนี้จับตังไปเป็นนิตเตอร์นะจับตังเป็นปีนี่ตัวช่วยสอบสายพร้อมนึงเตรียมกลุ้นดำใบในมอนเนยเจอช่วยบ่มระกิกาสู้ประตายดอกนึงโดยสิกได้ชราทลาข้อที่ใบเทียดนะส้มสมได้ประสงเทรันทีระนะไอกระดำลูกจมเตี้ยวพุทธศาสนาปฐมพุทธวาสัตต์ต่างหลายนึงเบตาช่วยรวมนะวิเพียกเตียนเตียดโดยจะได้บานเลือกลายยังขนมมัดชั้นน้ำคือจำนายระหดดอกกันละเลียนก็ได้ก็ได้ว่าดอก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 ละเลียนนะใส่สับเบิ้ลตัวห้าสับเบิ้ลดอกละก็ได้ได้ขนมจังหันขนมกาเรียบจอมเพิ่มสับแบบอย่างนะโดยจะได้ให้ต่อเต็มเมียนสัมวิระทาวิกาในการจูรุ่มปีประซองปีพุทธบอยสัตว์ครุกมายุทานต่างหลายนู่นโดยจะได้ส่งสมได้ประซองเทรานุทีระเนียดโยมพุทธบอยสัตว์ไอกระดำลูกจมเตียวออกยาพุทธศาสนาปฐมต่างหลายในเมตตาช่วยปฐมนะนาตามระยะนาตามระยะเซลก็ได้นาตามระยะแบงค์นะเอลซิลิดาเอบีเอได้ขณะกรรมการยืนจะดักตัวประตูนั้นนะนาตามระยะพอตามระยะซีทีเอ็นตามระยะไมค์ทีวีก็ได้ได้บานสายโดยเลยกระจับทุรุตโตก็ได้สายโดยเลยสกรีนก็ได้นะนาส่งเมตตาช่วยเพียกเตียนโดยฉะนั้นขยมการนามาเพียบจ้องมาจับนั้นเมียสิกได้รับเพิ่มริกเรียชนะแคลหนึ่งคอมปรังแปลงนะสอบสายหนึ่งปรังแปลงถมหนักถมนองกิจการสุขใจดังจมวยหนึ่งประสงจมวยหนึ่งพุทธบริษัทชั้นนำปีปอนมาภัยบุญนี่นะบานสปรายบานจุกเจลาบานละอ้อประเสริฐเชียงชั้นนำปีปอนมาภัยใบเทียดเจตีจงเป็นยอดขยมมาการนาสมทวายบุปผอประกันบุปผอดาวสุดได้ประสงบุตรานุทีระนะพุทธบริษัทนาสมดายไอกระดอมออกญาจมเตียวพุทธศาสนุปธรรมต่างอ้อส่งบาปประกอบแต่โปทางปรามประกาคืออายุวันละสุขะปละนึ่งบทเพียรนะจนได้รอนต่อเรียงเตอร์สาธุสาธุสาธุสมอปกรณ์จิตไม่สมดาประครูอธิมณีบังสร้างได้บานปองประเทศบานอนุครูให้บานเมียนเทระได้กากระบอกกบายประเกณังจูนทวายจงโปรัตพอในชนะนี้คือจิมวัฒนาพิบกัมพูชีเตียงมูลดอกเปรีมีกุมราตุมกองชมกันนะสมอปกุลนังสมอกุลจิตไว้สำหรับสับราพุทธบริษัทแตกนองนักกราบเตะบานยกเจโตตรงตามนามเทศนากรรมวิธีนี้ตั้งไปดามทรตีปิจอบขณะนี้ตุมกองชมกันนะเหมือนเลือประอังครูนังประอังครูติปีประอังสมอปกุลสมนบอนบอนกายกลับทางกรมดีนังสมกรมดี